ចាសួស្តីពុកម៉ែបងប្អូនចាដែលតែងតែគាត់ដែលពុកម៉ែបងប្អូនឆាតខ្ញុំឬក៏តាម Telegram ខ្ញុំសួរខ្ញុំថាអ្នកគ្រូចុះគេចង់មើលទិសលិចទិសកើតទិសជើងទិសត្បូងមិនដែរអញ្ចឹងណាអញ្ចឹងខ្ញុំដាក់មេរៀនទៅឲ្យចានៅខាងលើគឺទិសខាងកើតណាចានៅខាងលើគឺទិសខាងកើតខាងក្រោមគឺទិសខាងលិចខាងស្ដាំដៃនៅទិសខាងត្បូងខាងឆ្វេងដៃនៅទិសខាងជើងចាអញ្ចឹងពុកម៉ែបងប្អូនមកក្នុងមួយជួរគឺមាន8ស្លឹកចាមួយជួរមាន8ស្លឹកដោយពុកម៉ែបងប្អូនគាត់សួរខ្ញុំថាខ្ញុំបាត់កូនខ្ញុំនិយាយភាសាបាត់កូនចុះចាបាត់កូនបាត់ម៉ែអញ្ចឹងណាចាអញ្ចឹងពុកម៉ែបងប្អូននឹងខ្ញុំប្រាប់ជ្រុងដែលប្រាប់ទិសរួចហើយចាអញ្ចឹងពុកម៉ែបងប្អូនមកជួរមាន8ស្លឹកអញ្ចឹងក្នុងរយៈដែលក្នុងបៀនេះចានៅខាងក្រោមដែល3ខាងលើ3ចាខាងក្រោម3ខាងលើ3អញ្ចឹងមានន័យថាអាកដាលនេះនៅទិសខាងត្បូងពុកម៉ែបងប្អូនចានេះខាងក្រោកដាលនេះគឺនៅទិសខាងត្បូង2ស្លឹកនេះចាអញ្ចឹងបើសិនណាចាប់ពីកំមុំប៊ិចនេះទៅចាកំមុំប៊ិចនេះទៅលើមានន័យថានៅជ្រុងខាងកើតដែលនៅប៉ែកខាងត្បូងឈៀងខាងកើតចាប៉ែកខាងត្បូងឈៀងខាងកើតចាប៉ែកខាងត្បូងឈៀងខាងកើតចាបើសិនណានៅត្រឹមលក្ខណៈកតឹបដែលក្រូជាមួយមកក្រុម3ស្លឹកនេះគឺនៅប៉ែកខាងត្បូងឈៀងខាងលិចចាប៉ែកខាងត្បូងឈៀងខាងលិចអញ្ចឹងពុកម៉ែបងប្អូនមិនបានសួរអញ្ចឹងពុកម៉ែបងប្អូនមើលផងបើសិនណានេះនៅចំកន្លែងនេះវាអាចនៅប៉ែកខាងត្បូងឈៀងហើយវាចំឈៀងចាអានេះឈៀងខាងត្បូងច្រើននេះឈៀងខាងត្បូងរៀងល្មមអានេះគឺជ្រុងហ្មងចាអញ្ចឹងណាពុកម៉ែបងប្អូនអាហ្នឹងក៏ដូចគ្នាអញ្ចឹងនៅប៉ែកខាងនេះគឺដូចតែគ្នាដែរអញ្ចឹងណាពុកម៉ែបងប្អូនចាអញ្ចឹងបើសិនណាយើងដកមកជួរខាងនេះចេញជួរខាងនេះចេញឆ្វេងស្ដាំនៅចំពាក់កដាលដូចខ្ញុំនិយាយអញ្ចឹងពីរជួរនេះចំពាក់កដាលអញ្ចឹងមានន័យថាបាត់ហ្នឹងគាត់អត់ទាន់ទៅណាទេបើគេនិយាយពីភូមិអត់ទាន់ឆ្លងភូមិទេបើនិយាយឆ្លងខេត្តគាត់អត់ទាន់ឆ្លងខេត្តទេអញ្ចឹងពុកម៉ែបងប្អូនមើលពីចំណុចត្រឹមនេះចាពីលើយក2ចា2មក1 2ចាអញ្ចឹង2នេះពីលើអញ្ចឹងត្រឹមអាត់នេះត្រឹមអាត់នេះ1 2 3ចា1 2 3 4អញ្ចឹង4ស្លឹកនៅចំកណ្ដាលនេះទាំងពីរជួរនេះគឺនៅប៉ែកក្នុងលក្ខណៈថាអត់តន់ចេញដូចថានៅសៀមរាបអត់តន់ចេញពីសៀមរាបទេអញ្ចឹងណាពុកម៉ែបងប្អូនចាហើយបើសិនណានៅភូមិនិយាយពីភូមិអញ្ចឹងមានន័យថាអត់តន់ចេញពីភូមិទេអញ្ចឹងមានន័យថា2ស្លឹកក្រមក៏ដោយយកលើ2ក្រម2ជួរចា2ជួរហ្នឹងហើយក៏រាប់2ដែរចាអញ្ចឹងអា4ស្លឹកចំកណ្ដាលគឺនៅប៉ែកចានៅប៉ែកក្នុងកណ្ដាលនៅក្នុងលក្ខណៈនៅសៀមរាបចាអត់តន់ទៅណាទៅណីទេនៅសៀមរាបទេនៅវល់ជាមួយមិត្តភ័ក្តិនៅមួយអីចឹងអត់តន់ចាញ់ទេតែបើសិនណានៅប៉ែកខាងលើចាប់ពីដល់អានឹងអាចយកត្រឹមអាត់ក៏បានអីក៏បានដែរអាចថាខ្ញុំនិយាយថាពាក្យថាស្រួលគឺយកត្រឹម2ហ្នឹងបើថា2ហ្នឹងហើយគឺមានន័យថាគាត់ឆ្លងខេត្តដែរគាត់ឆ្លងភូមិយើងហើយអញ្ចឹងអាក្រុម2ជួរនេះក៏បើសិនណានៅប៉ែកខាងហ្នឹងដែលគេបោះស្លឹកដៀមកនៅប៉ែកខាងហ្នឹងមានន័យថាខ្ញុំឧទាហរណ៍ថាចាប់បានស្លឹកដៀ7អញ្ចឹងណាចាអញ្ចឹងស្លឹកដៀ7នេះគាត់នៅប៉ែកខាងដែលនេះហើយគាត់ទៅប៉ែកខាងលិចចាមកប៉ែកខាងលិចហើយគាត់ចេញពីផ្ទះហើយចេញពីភូមិហើយអញ្ចឹងណាចាឬក៏ចេញពីខេត្តដែរអញ្ចឹងសម្គាល់ទៅលើអ្នកមកទូទាយដែរអញ្ចឹងណាចាគាត់អាចសួរថាឥឡូវកូនខ្ញុំយើងទូទាយរួចហើយថាបាត់អញ្ចឹងណាអញ្ចឹងរួចហើយគាត់ថាអញ្ចឹងបើឥឡូវវាចេញទៅហើយវាទៅទិសណាអញ្ចឹងណាអញ្ចឹងមានន័យថាបើសិនណា2ជួរនេះមានន័យថាគាត់ឆ្លងខេត្តហើយអញ្ចឹងឥឡូវក៏ដូចតែគ្នាដែរអញ្ចឹងពុកម៉ែបងប្អូនចាហើយដូចខ្ញុំនិយាយថាគាត់និយាយពីជ្រុងចាពីជ្រុងនេះក៏គាត់យកប៉ែកហ្នឹងក៏គាត់ចាក់ចេញដែរចាពីមួយជួរខាងនេះហើយនឹងមួយជួរខាងនេះក៏គាត់ចាក់ចេញដែរខ្ញុំនិយាយតែប៉ែកចំកណ្ដាលទេចាអរគុណច្រើនពុកម៉ែបងប្អូនចា